បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកជួបបងប្អូនទៀតហើយនៅថ្ងៃទី5ខែ12 2025សម្រាប់ឆ្នោតយួនក្នុងស្រុកណាពុកម៉ែបងប្អូនសម្រាប់ឆ្នោតយួនក្នុងស្រុកយើងនេះបានចូលទៀតហើយនៅម៉ោង4កន្លះនេះណាបានចូលទៀតហើយចូលចំ88ប៉ូសេណាពុកម៉ែបងប្អូនចូលចំ88ប៉ូសេចំណែកថ្ងៃស្អែកក៏មានលេខច្បាស់អញ្ចឹងដែរចំណែកថ្ងៃស្អែកឲ្យតែមកគ្រាប់បុកប៉ូសេទៅណាពុកម៉ែបងប្អូន ចង់បានលេខច្បាស់មកគ្រាប់បុកពោសេឆាតមកបងអូនតម្លាក់តម្លៃតម្លាក់តារាងជូនមកពុកម៉ែបងប្អូនទាំងអស់គ្នាយើងចរចាតម្លៃគ្នាបានសម្រាប់ថ្ងៃស្អែកណាមកគ្រាប់បុកពោសេធានាថាច្បាស់ខ្លាំង100%ណាបងប្អូនដែលចង់បានលេខស្អែកនេះណាលេខច្បាស់លេខមកគ្រាប់បុកពោសេនេះណាបងប្អូនឆាតមកបងប្អូនមកនេះ Facebook របស់បងប្អូនឆ្នោតយួនក្នុងស្រុកណាពុកម៉ែបងប្អូនឆ្នោតយួនក្នុងស្រុក សម្រាប់បងប្អូនចង់បានលេខស្អែកមកគ្រាប់បុកពោសេណាមានតែស្អែកទេបងមកគ្រាប់បុកពោសេហ្នឹងណាធានាថាច្បាស់ខ្លាំងណាពុកម៉ែបងប្អូនបងប្អូនឆាតមកនេះ Facebook របស់បងប្អូនហើយចំណែកចង់បានលេខ free ក្នុង YouTube បងប្អូនមានចំណែកលេខ free ក្នុង YouTube នៅថ្ងៃទី5ខែ12 2025នេះណាបងប្អូនឲ្យលេខទូច3គ្រាប់និងលេខធំគុណ2ខ្ទង់លេង A B C D នឹងម៉ោង4កន្លះនិងម៉ោង6កន្លះចាក់ឆ្នោតយួនណាអាហ្នឹងសម្រាប់លេខ free បងយកទៅលេងលេខទូចបងអូនឲ្យ82 61និង99ចំណែកលេខធំបងអូនឲ្យ682គុណនិង561គុណពុកម៉ែបងប្អូនអាចយកទៅចាក់លេងបាន សម្រាប់ថ្ងៃទី5នេះណាអើបើបងប្អូនចង់បានលេខច្បាស់ដែលបងអូននិយាយថ្ងៃនេះណាសម្រាប់ថ្ងៃទី5ខែ12នេះណានៅម៉ោង4កន្លះនេះណាមកគ្រាប់បុកពោសេនេះអាចឆាតមក Facebook បងអូនមកបងអូនបញ្ជាក់ឲ្យបញ្ជាក់ទៀតណាថាមានលេខបុកមកគ្រាប់ពោសេតែច្បាស់ខ្លាំង100% add មក Facebook គ្រូមកនេះ Facebook របស់លោកគ្រូឈ្មោះឆ្នោតយួនក្នុងស្រុកបើចង់បានលេខច្បាស់ខ្លាំងណាស្អែកមានមកគ្រាប់បុកពោសេម៉ោង4កន្លះបងប្អូនឆាតមកបងប្អូនតម្លាក់លេខឲ្យសម្រាប់ថ្ងៃនេះបងប្អូនមានតែប៉ុណ្្នឹងទេជូនពរហេងហេងទាំងអស់គ្នា។